សុស្ដីអ្នកទាំងអស់គ្នាចាថ្ងៃនេះជួបគ្នានៅមុខម្ហូបប្រហុកសំងំទឹកខ្នោតចៀនជាមួយពងទាចាអ្នកទាំងអស់គ្នាធ្លាប់តែឮត្រីប្រម៉ាចៀនចាថ្ងៃនេះគឺខ្ញុំប្រើប្រហុកសំងំទឹកខ្នោតយកមកចែកជូនបងប្អូនពីរបៀបធ្វើចាយើងមានបន្លែយើងមានការ៉ុតត្រសក់ហើយនឹងត្រប់ស្រួយម្ទេស1ចាប្រទេសនេះគឺអ្នកទាំងអស់គ្នាដាក់ទៅតាមចំណង់ចំណូលចិត្តចានេះគឺជាប្រហុកសំងំទឹកខ្នោតចាគឺយើងប្រើសាច់ច្រឡាំងឬសាច់បីជាន់មកខំកន្លះខ្ទឹមសកន្លះមើមទៅចាហើយយើងយកប្រហុកមួយកន្ទុយនេះយកមកផ្លែយកតែសាច់យកឆ្អឹងចេញចាយើងយកមកច្រាមលាយចូលគ្នាជាមួយសាច់ជ្រូកយើងនេះគឺជាប្រហុកសំងំរសជាតិក្លិនគឺអត់ស្អុយខ្លាំងដូចជាប្រហុកខ្មែរយើងធម្មតាចាគឺគេប្រើទឹកត្នោតដើម្បីផ្អាប់ធ្វើជាប្រហុកនឹងចានៅពេលយើងច្រាំរួចហើយចាគឺយើងដាក់គ្រឿងផ្សំមានប៊ីចេងមួយស្លាបព្រាកាហ្វេស្ករត្នោតកន្លះស្លាបព្រាបាយហើយនឹងពងទា2គ្រាប់ជាការស្រេចចាព្រោះអីប្រហុកនេះគឺមិនប្រៃពេកក៏មិនសាបពេកចាអញ្ចឹងគឺយើងមិនបាច់ចាំថែមគ្រឿងអំបិលអីបន្ថែមទេចាគឺយើងប្រើតែប៊ីចេងនិងស្ករពងទាគឺជាការស្រេចហើយយើងលាយចូលគ្នាឲ្យសព្វល្អទើបយើងចាប់ផ្ដើមដាក់ខ្ទះខ្លាញ់ដើម្បីធ្វើការចៀនប្រហុកនេះចាហើយសម្រាប់បងប្អូនដែលថ្មីថ្មីទើបតែមើលវីដេអូរបស់ខ្ញុំចាគឺអាចធ្វើការចុច Subscribe និងកណ្ដឹងដើម្បីទទួលបាននៅមុខហោប្លែកប្លែកដែលខ្ញុំបានធ្វើបន្តទៅទៀតនេះចាដំបូងគឺយើងចាប់ផ្ដើមដាក់ខ្ទះហើយយើងដាក់ប្រេងឆាល្មមទៅចាឲ្យក្ដៅហើយយើងចាប់ផ្ដើមដាក់ប្រហុកច្រាមរបស់យើងហ្នឹងគឺវាឲ្យរឿងស្បែកបន្តិចទៅណាដើម្បីយើងដាក់ជៀននឹងឲ្យវារឿងក្រៀមល្អចាយើងដាក់ភ្លើងល្មមដើម្បីកុំឲ្យវាឆាប់ខ្លោចចានៅពេលដែលរឿងក្រៀមល្អអញ្ចឹងហើយគឺយើងចាប់ដើមចោកវាតិចតិចដើម្បីកុំឲ្យវាបែកសាច់ចាគឺយើងចោកវាឲ្យវារឿងដាច់អញ្ចឹងល្អហើយចាយើងទុកឲ្យវារឿងក្រៀមបន្តិចទៀតចាំយើងធ្វើការត្រឡប់វាដើម្បីកុំឲ្យយើងត្រឡប់ទៅវាបាក់ខូចរូបរាងវាចាហើយយើងបន្តជៀនមួយចំហៀងទៀតឲ្យឆ្អិនល្អគឺជាការស្រេចឥឡូវប្រហុកយើងចៀនក្រៀមហើយគឺយើងសម្រោះខ្លាញ់បន្តិចហើយយើងលើកយកមកដាក់នៅលើចានដោយមានលម្អនៅបន្លែត្រប់ស្រួយត្រសក់ការ៉ុតបើអ្នកទាំងអស់គ្នាអាចមានស្វាយខ្ចីគឺយើងបន្ថែមនៅម្លក់ស្វាយខ្ចីទៅធ្វើឲ្យប្រហុកយើងនេះកាន់តែឆ្ងាញ់ចា៎ហើយសម្រាប់ម្ទេសគឺយើងដាក់ទៅតាមចំណូលចិត្តបងប្អូន